តើពេលវេលាណាខ្លះដែលអល់ឡោះស៊ុបហានាហូវតាអាឡាទទួលយកនៅទូអារបស់យើងឬក៏ទូអារបស់យើងមុស្តាជាបអល់ឡោះស៊ុបហានាហូវតាអាឡាទទួលយក Assalamualaikum warahmatullahi wabarakatuh. Salam hormat tekan bapun rebah yang tak kini wal telah mencukup kini dari jumlah dan kelai empi sesana Islam rebah yang nak kena tengah ini yang semula yuk nak perhatian nebat dah kelai mui dah baca air rumlah tekan bapun rebah yang tak kini dah perhatian nebat nu jadi jadi bawa serai tiak tong tenang banda pebeli kelak lah dah Allah subhanahu wa ta'ala tetul yuk nak doa rebah yang rika Allah subhanahu wa ta'ala serol lancur cet នៅពេលណាដែលពេលវេលានោះយើងទូអាសុំទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាអល់ឡោះស៊ុបហានាហូវតាអាឡាទទួលយកនៅទូអារបស់យើងដែលគេហៅថាទូអាមុស្តាជាបណាអូខេដូច្នេះចំណុចទី1ដែលខ្ញុំចង់លើកយកមកបង្ហាញក៏ដូចជាប្រាប់ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាគឺពេលវេលា 1 ភាគ 3 នៃយប់ណា 1 ភាគ 3 នៃយប់ នៅពេលវេលា 1 ភាគ 3 នៃយប់នេះណាគឺជាពេលវេលាដែលមនុស្សម្នាទាំងអស់គឺពិបាកគឺជាពេលវេលាដែលមនុស្សម្នាទាំងអស់កំពុងតែដេកលំលក់យ៉ាងស្កប់ស្កល់ដូច្នេះពេលវេលានោះអ្នកណាហើយដែលវាព្យាយាមក្រោកនៅពេលវេលានោះណាសុំទូអាទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាអ៊ីស្តិកាម៉ាណាសុំទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាដោយយ៉ាគីន ណាអ៊ីនសាអល់ឡោះអល់ឡោះស៊ុបហានាហូវតាអាឡាទទួលយកនៅទូអារបស់គាត់នៅក្នុងហាឌីសរបស់នប៊ីសាឡាឡោះអាឡៃវ៉ាសាឡាំ អាន អាប៊ី ហូរ៉ៃរ៉ាតា រ៉ាឌីយ៉ាឡោះ អាន អាន រ៉ាស៊ូលុ ស៊ល្លាឡោះ អាឡៃវ៉ាសាឡាំ ខាឡា យ៉ានជីលូ រ៉ាប់ប៊ូណា តាបារាកា វ៉ាតាអាឡា គុល្លុ ឡៃឡាទិន ឥឡា សម៉ាអ៊ី ឌុនយ៉ា ហៃណ យ៉ាបកា ស៊ូលូសុល ឡៃលិ អាខិរ ហ្វាយ៉ាគូល may yad'uni fastajib lah wa may yas'aluni fa u'tiya wa may yaghfiruni fa aghfir lah rawahul bukhari nah kuna hadis rabah nabi sallallahu alaihi wasallam nah nabi sallallahu alaihi wasallam ban prasah prab jeung tha allah subhanahu wa ta'ala chah mo meg dunya neu 1 phiek 3 nei yup nah Rahmat arba Allah subhanahu wa ta'ala cah memik dunya Kedai meta karna arba Allah subhanahu wa ta'ala cah memik dunya Nuh mui pi bay ni jub Nah Dari chana pe wali mui pi bay ni jub Pe wali dan mun pe sebuah ni Mang bay mang buah ni Kecil pe wali dan dua arba yang ke mustajab Allah subhanahu wa ta'ala tutul yuk na dua arba yang Hai Allah subhanahu wa ta'ala ban memetul ta Maya da'uni fastajib lah ណាហាដែលវាសុំឌូអាមកចំពោះយើងវាសុំមកចំពោះយើងយើងនឹងឆ្លើយតបនឹងការសុំរបស់គេណាហាដែលគេសុំមកចំពោះយើងយើងនឹងផ្ដល់ទៅចំពោះគេណាហាដែលសុំការអភ័យទោសមកចំពោះយើងយើងនឹងមកអាហ្វប៉ុននៅទូសាររបស់គេហាឌីសអាមេរិកានៅក្នុងរៀបយ៉ាត់បូខារីអល់ហាំឌូលីឡាបងប្អូនទាំងអស់ជាទីស្រឡាញ់នេះគឺជាពេលវេលាមួយដែលសំខាន់ដែលល្អដែលមុស្តាជាបឌូអារបស់យើង ទីពីគឺឌូអានៅចន្លោះអាដានហើយនិងអ៊ីកាម៉ាណាជារៀងរាល់ពេលមួយថ្ងៃមួយយប់5ពេលយើងសម្បះយ៉ាងជារៀងរាល់ពេលមួយថ្ងៃមួយយប់គឺយើងអាដានប្រាំដងណាដូច្នេះបន្ទាប់ពីគេអាដានរួចនៅចន្លោះអាដានហើយនិងអ៊ីកាម៉ានេះពេលវេលានេះគឺឌូអារបស់យើងគឺមុស្តាជាបណាដោយដែលនប៊ីសាឡាឡោះអាលៃវ៉ាសាឡាំបានប្រាប់យើងនៅក្នុងហាឌីសអានអានស៊ីនម៉ាឡិកខាឡាកាឡារ៉ាស៊ូលុ អ៊ូអាឡាយារុឌូបៃនលអាដានវលអ៊ីកាម៉ារវ៉ាហូអាប៊ូដាវូតវ៉ាទីរមីស៊ីណាប៊ីសាឡាឡោះអាឡៃវ៉ាសាឡាំបានប្រសាសន៍ថាអឌូអាឌូអារបស់យើងការបួងសួងរបស់យើងការសុំរបស់យើងណាមិនត្រូវបានច្រើនចោលនោះទេនៅចន្លោះអាដានហើយនិងអ៊ីកាម៉ាណារយៈពេលប្រហែលជា 5 6 7 នាទីហ្នឹងចន្លោះហ្នឹងអាចថា10 នាទីហ្នឹងគឺចន្លោះពេលហ្នឹងគឺឌូអារបស់យើងគឺមុស្តាជាបណាដូច្នេះគេយាមរំលឹកឬក៏សុំទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាបានច្រើននៅចន្លោះពេលវេលានេះណាចន្លោះអាដានហើយនិងអ៊ីកាម៉ាចន្លោះបាងហើយនិងកាសម៉ាត់ហ្នឹងណាយើងនិយាយថាបាងហើយនិងកាសម៉ាត់ហ្នឹងណាដូចចន្លោះហ្នឹងគឺឌូអារបស់យើងគឺមុស្តាជាប
Chấm nách thì bay cứ Dua là bà dân cư một sự chấp hòn đáy cứ Dua là bây đại dân cầm phong ta suy chút Dân xâm bạc dân dân suy chút Né Được chứ ná Pê và lia đại dân cầm phong ta suy chút Thì chấp hòn ông lọc hồn sư bà hà nà hùa ta là Cứ chi pê và lia đáy Dân hay nâng ông lọc hồn sư bà hà nà hùa ta là nơi chết cái này Né Nabi sallallahu alaihi wasallam ban prab yang tha aqra'u ma yakunul 'abdu min rabbih wa huwa sajidun fa akthiru du'a rabahul muslim Nabi sallallahu alaihi wasallam ban persah prab yang tha aqrabu ma yakunul 'abdu pe belih da chit bomphot rovien khnyom robah Allah subhanahu wa ta'ala chmuoy nang mechah robah kot we nu keu khana pel da kot kapung ta sujud Đối chân Nabi sallallahu alaihi wa sallam ở dưỡng Dua ở trang nơi bên lưng Bọn trang nơi ca dua rồi bây giờ tôi chấp bộ Allah subhanahu wa ta'ala Khả nạp bây là dưỡng cập phong ta sưu chút Đối chân Nabi sallallahu alaihi wa sallam cứ mất chấp phong này Bây giờ mình muốn tiết cứ bây giờ đã dưỡng Môn bây là dưỡng sài bùa Dưỡng bùa Môn bây là dưỡng sài bùa Dưỡng cập phong ta ăn côi chăm sài bùa Đối chân Nabi sallallahu alaihi wa sallam cứ dua rồi bây giờ Alhamdulillah បងប្អូនទាំងអស់ជាទីស្រឡាញ់ដូច្នេះពេលវេលាខ្លះៗនេះមានពេលវេលាជាច្រើនទៀតណាប៉ុន្តែយើងយកមកខ្លះៗដែរបងប្អូនរបស់យើងទាំងអស់គ្នាងាយអនុវត្តងាយចាប់យកឱកាសនេះសង្ឃឹមថាពេលវេលានេះគឺយើងទាញយកផលប្រយោជន៍ទៅបានណាដូច្នេះសង្ឃឹមថាអ្វីដែលជាការបកស្រាយក៏ដូចជាប្រសាសន៍របស់នបីសល្លោះអាឡៃហិស្សឡាមនេះសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាពេញចិត្តកំលែងចែករំលែកនូវសារមួយនេះទៅកាន់បងប្អូនអ៊ីស្លាមរបស
wabarakatuh.